ក្រុមជំរាបសួរបងប្អូននៅក្នុង TikTok Facebook និង YouTube ទាំងអស់គ្នាខណៈពេលនេះម៉ោង11:09នាទីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2025ហើយបងប្អូនហ្នឹងហើយខណៈពេលនេះខ្ញុំចង់ធ្វើបទបង្ហាញអំពីអាហារបន្ថែមថែទាំសុខភាពទៅលើប្រព័ន្ធរំលាយអាហារបងប្អូនណាណែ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 នៅកូនប្រយោណាខ្ញុំមើលថែអ្នកជំងឺផងហើយខ្ញុំធ្វើបទបង្ហាញអំពីការថែទាំសុខភាពផ្នែកប្រព័ន្ធរំលាយអាហារថ្ងៃនេះហ្នឹងហើយអញ្ចឹងដើម្បីថែទាំសុខភាពរំលាយអាហារយើងប្រព័ន្ធរំលាយអាហារយើងឲ្យមានសុខភាពល្អអញ្ចឹងខ្ញុំមកចាប់ផ្ដើមញ៉ាំអាហារបន្ថែមអាហារបន្ថែមនេះគឺនៅស្រុកខ្មែរយើងសម្បូរបងប្អូនហ្នឹងហើយគឺចេកចេកណាំវ៉ាយើងធ្វើឲ្យវាទៅជាម្សៅហ្នឹងហើយអញ្ចឹងខ្ញុំចាប់ផ្ដើមប្រើម្សៅចេកណាំវ៉ានេះគឺម្សៅចេកណាំវ៉ាយើងយកចេករាងចាស់កុំយកចេកឲ្យទុំពេកឬក៏ខ្ចីពេកចាស់ណាយើងយកមកផលិតចេញជាម្សៅដើម្បីផលិតចេញជាម្សៅយើងយកទៅហាលឲ្យស្ងួតហើយទៅយើងធ្វើកិនឲ្យម៉ត់អញ្ចឹងណាហ្នឹងហើយហើយបើឥឡូវនេះខ្ញុំឃើញខាងរោងចក្រសហគ្រាសអីគេចាប់ផ្ដើមផុសផុលផលិតម្សៅចេកម្សៅល្មៀតម្សៅខ្ជាយខ្ញីអីចឹងទៅហ្នឹងហើយអញ្ចឹងខ្ញុំពិនិត្យមើលទៅការបរិភោគអាហារអស់នោះវាត្រឹមត្រូវក្នុងការថែទាំសុខភាពតាក់ទងទៅនឹងប្រព័ន្ធរំលាយអាហារបងប្អូនអញ្ចឹងខ្ញុំចាប់ផ្ដើមញ៉ាំអាហារបន្ថែមអានេះគេហៅ supplement ដែរបងប្អូនណា supplement បែប organic ហ្នឹងហើយអញ្ចឹងម្សៅចេកខ្ញុំប្រើមកស្លាបព្រាកាហ្វេឡើងពេញអញ្ចឹងទៅពីព្រោះចិត្តដល់ម៉ោងថ្ងៃត្រង់ហើយខ្ញុំអត់មានពេលពេលដែលធ្វើអាហារញ៉ាំទេរវល់ថ្ងៃនេះញ៉ាំអាហារបន្ថែមហ្នឹងហើយអញ្ចឹងខ្ញុំប្រើម្សៅចេកមកស្លាបព្រាកាហ្វេឲ្យពេញកំពុងស្មើនឹងស្លាបព្រាបាយហើយនឹងម្សៅល្មៀតបងប្អូនម្សៅល្មៀតខ្ញុំប្រើមួយចុងស្លាបព្រាកាហ្វេហ្នឹងហើយមួយចុងព្រាកាហ្វេមួយចុងស្លាបព្រាកាហ្វេហើយនឹងក្រូចឆ្មាក្រូចឆ្មាខ្ញុំប្រើមួយជ្រុងមកហើយព្រោះថ្ងៃនេះខ្ញុំញ៉ាំតិចថ្ងៃត្រង់ហ្នឹងហើយអញ្ចឹងខ្ញុំញ៉ាំអឺ1ភាគ3នៃក្រូចឆ្មាមួយហ្នឹងហើយ1ភាគ3នៃក្រូចឆ្មាមួយបន្ទាប់មកខ្ញុំប្រើទឹកឃ្មុំបងប្អូនអានេះទឹកឃ្មុំទឹកឃ្មុំគឺជាប្រភេទស្ករដែលចេញមកពីមាត់ឃ្មុំហើយខ្ញុំចង់ជំរាបជូនអំពីសត្វឃ្មុំសត្វឃ្មុំដែលវាយកលំអងផ្កាយកមកផលិតចេញជាស្ករនេះគឺឃ្មុំជាសត្វឆ្លាតវៃបងប្អូនសត្វឆ្លាតវៃមុននឹងទៅក្រេបយកលំអងផ្កាឬក៏រុក្ខជាតិអ្វីមួយយកមកផលិតចេញជាស្ករនេះគឺរុក្ខជាតិនោះអត់មានជាតិពុលទេស្អាតល្អគឺវាមានញៀនមួយក្នុងការបញ្ជាត្រូវទៅក្រេបយកអាផ្កាណារុក្ខជាតិណាដែលมันមានជាតិពុលបងប្អូនអញ្ចឹងនេះគឺជាស្ករដែលចេញមកពីទឹកមាត់ឃ្មុំគេហៅថាទឹកឃ្មុំហ្នឹងហើយអញ្ចឹងខ្ញុំប្រើទឹកឃ្មុំនេះខ្ញុំប្រើទឹកឃ្មុំនេះមួយស្លាបព្រាកាហ្វេឲ្យពេញកំប៉ុងដែរបងប្អូនហ្នឹងហើយអញ្ចឹងនៅក្នុង solution អាហារបន្ថែមខ្ញុំមកកន្លះកែវនេះគឺមានទី1មានចេកម្សៅចេកទី2ម្សៅល្មៀតទី3ទឹកឃ្មុំទី4អឺក្រូចឆ្មាហ្នឹងហើយអញ្ចឹងនៅក្នុងនេះគឺជាប្រភេទ organic ទាំងអស់បងប្អូនទឹកឃ្មុំចេញពីមាត់ឃ្មុំហ្នឹងហើយបានមកពីកសិដ្ឋាននៅខេត្តមណ្ឌលគិរីបងប្អូនត្រូវការមានណាមានលក់បងប្អូនខ្ញុំមានលក់នៅកសិដ្ឋានខេត្តមណ្ឌលគិរីក្នុងចការកស៊ូបងប្អូនណាបើបងប្អូនត្រូវការខ្ញុំមានតំណាក់តំណងមកចាំខ្ញុំប្រាប់ឲ្យទៅទិញកន្លែងណាហ្នឹងហើយអញ្ចឹងខ្ញុំបានជាអាហារបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំចង់រៀបរាប់អំពីសារៈប្រយោជន៍សារៈប្រយោជន៍នៃអាហារអាហារមួយពេលខ្ញុំនេះអាហារមួយពេលខ្ញុំនេះមានចេកម្សៅចេកម្សៅចេកគឺជាគឺជារុក្ខជាតិមួយយ៉ាង ដែលមានផ្ទុកវីតាមីន B បងប្អូនហ្នឹងហើយវីតាមីន B គឺវីតាមីន B B6 ហ្នឹងខ្ពស់ខ្ពស់ជាងគេ B6 ណាហ្នឹងហើយហើយក្នុងហ្នឹងក៏មានវីតាមីន B1 B9 ដែរហើយវាមាននៅថាក្នុងម្សៅចេកហ្នឹងវាមានវីតាមីន B6 B1 B9 ហ្នឹងហើយអញ្ចឹងវីតាមីន B6 នេះវាខ្ពស់ជាងគេហើយនៅក្នុងនោះវាមានជាតិម្សៅហ្នឹងហើយហើយវាបូកផ្សំគ្នាជាមួយនឹងល្មៀតម្សៅល្មៀតអញ្ចឹងនៅក្នុងម្សៅល្មៀតហ្នឹងក៏មានវីតាមីន B ដែរមានវីតាមីន B វីតាមីន E វីតាមីន A ហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងវាជួយបំរើដល់សារពាង្គកាយយើងនៃសរីរៈនៃសារពាង្គកាយយើងដូចនៅតាមប្រព័ន្ធរំលាយអាហារនៅក្នុងសាច់ដុំនៃប្រព័ន្ធរំលាយអាហារយើងនៅភ្នះភ្នះខាងលើនៃប្រព័ន្ធរំលាយអាហារកាពះពោះវៀនយើងហ្នឹងកាលណាយើងបរិភោគអាហារនេះចូលទៅវាជួយទៅបង្កើននៅសាច់ដុំភ្នះខាងលើរបស់ក្រពះពោះវៀនហ្នឹងវាធ្វើឲ្យវាមានកម្លាំងហ្នឹងហើយធម្មតាសាច់ដុំកាពះពោះវៀនយើងវាមានអាសាច់ដុំភ្នះខាងលើហ្នឹងបើយើងពិនិត្យទៅនឹងមីក្រូស្កូបឬក៏អីចឹងទៅយើងឃើញថាវាមានដូចសរសៃចឹងមានដូចសរសៃអឺជ្រងជ្រងចេះហ្នឹងហើយវាមានប្រាំងគេហៅ velocity velocity ហ្នឹងខ្មែរយើងហៅអីវាដោះដោះច្រានច្រានច្រើនចឹងរុក្ខជាតិហ្នឹងយើងពិនិត្យទៅហើយវានៅអត់អត់អត់នៅស្ងៀមវាកម្រើករហូតទាល់តែណែអ័រហ្គានហ្នឹងវាកម្រើកបានក៏ប្រព័ន្ធរំលាយអាហារយើងរំលាយអាហារបានបងប្អូនអញ្ចឹងកាលណាយើងបរិភោគអាហារនេះទៅវាធ្វើឲ្យសាច់ដុំក្រពះពោះវៀនយើងក្រពះពោះវៀនហ្នឹងមានកម្លាំងក្នុងការធ្វើចលនាអញ្ចឹងធ្វើចលនាបានវាធ្វើឲ្យយើងសុខភាពល្អកាលណាយើងញ៉ាំអាហារចូលធម្មតាមនុស្សយើងញ៉ាំអាហារចម្រុះហ្នឹងមែនទេចម្រុះមានជូរមានប្រៃមានផ្អែមមានសាបមានអីចឹងណាហ្នឹងហើយកាលណាញ៉ាំចូលទៅបងប្អូនដែរឃើញស្លអកោហ៎ស្លអកោมันមានចម្រុះហ៎បន្លែនេះបន្លែនោះអង្គលីងអីចឹងទៅកាលណាយើងទុកចោលទុកចោលវាទៅជាផ្អូមផ្អូមកាច់ពពុះពពុះអាហ្នឹងជាតិជាតិពុលអានោះចឹងដែរណាវាចូលទៅក្នុងពោះយើងក៏វាចឹងដែរក៏ប៉ុន្តែនៅក្នុងកាពះយើងវាមានអាស៊ីតស៊ុលហ្វ្រិកបងប្អូនអាស៊ីតស៊ុលហ្វ្រិកនេះគឺជាភ្លើងភ្លើងហ្មងហ្នឹងហើយកាលណា pH វាឡើងខ្ពស់វាធ្វើឲ្យយើងឆ្អល់ឆ្អល់ឆ្អល់លាកឈឺអញ្ចឹងកាលណាយើងញ៉ាំអាហារចូលទៅញ៉ាំអាហារចូលទៅវាត្រូវស្តុកទុកនៅនៅក្នុងកាពះយើងសិននៅក្នុងកាពះយើងហ្នឹងវាមានអាស៊ីតម្យ៉ាងសម្រាប់រំលាយអាហារអាស៊ីតនោះឈ្មោះអាស៊ីតស៊ុលហ្វ្រិកបើកាលណាយើងអត់មានអាស៊ីតស៊ុលហ្វ្រិកហើមពោះងាប់បងប្អូនប៉ុន្តែអាស៊ីតស៊ុលហ្វ្រិកវាមាននៅក្នុង pH មួយដែលអាចជួយកម្ដៅជួយរំលាយអាហារដើម្បីកុំឲ្យវាផ្អូមមុននឹងចែកចាយទៅពោះវៀនធំពោះវៀនតូចគឺកាពះយើងវាចាត់ការសម្លាប់មេរោគឲ្យស្រេចហ្នឹងហើយបានធ្វើដំណើរទៅប្រព័ន្ធរំលាយអាហារមួយផ្នែកទៀតធ្លាក់ទៅតាមពោះវៀនធំនិងពោះវៀនតូចហើយវាស្រូបយកទៅចិញ្ចឹមសារពាង្គកាយយើងដែលយើងត្រូវការធួក្បាលអវយវៈយើងផ្សេងផ្សេងវាស្រូបយកតែអ្វីដែលសារពាង្គកាយយើងត្រូវការទេអ្វីដែលសារពាង្គកាយយើងមិនត្រូវការវាคล้ายទៅជាធម្មពលធម្មពលនោះវាទៅណាធម្មពលនោះវាធ្លាក់ទៅពោះវៀនធំធ្លាក់ទៅពោះវៀនធំវាទៅជាលាមកបងប្អូនហ្នឹងហើយអញ្ចឹងសារពាង្គកាយរបស់មនុស្សវាមានសរីរៈឆ្លាតវៃក្នុងការរំលាយដូចម៉ាស៊ីនអញ្ចឹងបងប្អូនណាដូចម៉ាស៊ីនឡានម៉ាស៊ីនម៉ូតូអញ្ចឹងកាលណាយើងចាក់ប្រេងសាំងប្រេងម៉ាស៊ុតអីចូលទៅអាប្រេងម៉ាស៊ីនហ្នឹងកាលណាវាចាស់វាបំរើទៅម៉ាស៊ីនអីអីផ្សេងផ្សេងទៅវាចាស់ទៅវាទៅជាខ្មៅអាខ្មៅអាហ្នឹងឯងថាមពលយើងត្រូវតែចាក់វាចេញតែកាលណាអត់ចាក់ចេញខូចម៉ាស៊ីនឡានម៉ាស៊ីនម៉ូតូហើយមនុស្សយើងអញ្ចឹងដែរណាតែកាលណាញ៉ាំអាហារចូលតាមមិនជុះមិននោមហ្នឹងទៅជាឈឺបងប្អូនដូចគ្នាមួយឡានមួយម៉ូតូអញ្ចឹងចាអញ្ចឹងអាហារខ្ញុំមកពេលនេះវាមានអាហារបន្ថែមគឺតាក់ទងទៅនឹងចេកល្មៀតទឹកឃ្មុំក្រូចឆ្មាបងប្អូននឹងជួយថែរក្សាប្រព័ន្ធរំលាយអាហារយើងហ្នឹងហើយវីដេអូខ្ញុំដល់នាទីហើយសូមគោរពអរគុណនិងគោរពលាខ្ញុំធ្វើវីដេអូបានខ្លីៗខ្ញុំនិយាយនឹង